មុននឹងខ្ញុំប្រើណាកូស៊ីនេះខ្ញុំមានអាការៈធុំក្លិនដីមកវាប្រសាយឈួលអីក្លិនអីក៏ខ្ញុំធុំអត់បានតែប្រសាយហូរសបោមកវាថ្លាថ្លាអញ្ចឹងណាហើយទៅក៏ពេលយប់អីក៏តាំងចំពោះហើយសម្រាប់អត់ស្ូវលក់ឯងហើយក្រោយមកដល់ខ្ញុំបានប្រើណាកូស៊ីនេះក៏បានធូរហើយខ្ញុំមានអាការៈមួយទៀតខ្ញុំល្មាស់ភ្នែកហើយនឹងសាច់ក្នុងចំពោះយើងនេះបាទអរគុណល្មាស់ហើយខ្ញុំប្រើអស់មកកំប៉ុងទៅឃើញថាមានប្រសិទ្ធភាពល្មាស់ភ្នែកបាត់ល្មាស់ភ្នែកហើយសាច់ក្នុងចំពោះយើងក៏បាត់ល្មាស់ហើយពេលធុំខ្លាន់អីផ្សេងផ្សេងក៏វាបានធូរច្រើនបាទឥឡូវធូរអស់ហើយបាញ់ថាពិបាកប្រហែលហ្នឹងបងធូរអស់ហើយបងណាចាចាដល់ពេលមេតិចចឹងខ្ញុំផ្ដាសាយហើយតង់ចំពោះហើយដកដង្ហើមមករួចទេដល់ពេលខ្ញុំហូបឆ្នាំហ្នឹងទៅវាអត់មានតង់ចំពោះទេវាចំពោះយើងរៀងធូររៀងធូរហើយដកដង្ហើមស្រួលពីមុនខ្ញុំបាក់ដកដង្ហើមដល់ពេលខ្ញុំហូបឆ្នាំហ្នឹងទៅវាធូរច្រើនបាទបងប្រាប្រហែលថ្ងៃបានចាប់ដើមថាដង្ហើមប្រហែលជា10ថ្ងៃជាង10ថ្ងៃជាងបានដឹងធូរបងណាហ្នឹងហើយតែគាត់ថាខ្ញុំប្រើទៅបាន2ថ្ងៃ3ថ្ងៃដឹងអាការៈធូរខ្លាំងធូរថាវាធ្វើជាមួយយើងធូរស្រួលដកដង្ហើមហើយលក្ខណៈថាវាលែងហូរសបោត្រូវដង្ហើមត្រូវអីវាអត់ដូចមុនទេមុនឲ្យតែថាត្រូវដង្ហើមឬមួយតជាអីចឹងធ្វើយើងហូរសបោរហូតដល់ពេលខ្ញុំហូបឆ្នាំហ្នឹងទៅវាធូរច្រមុះហើយយើងស្រួលដកដង្ហើមហើយមានហូរសបោទៀតទេបាទធ្វើទុកច្រមុះហើយវាចេះតែហៀមកថ្លាថ្លាហើយនឹងវាសកម្មភាពធ្វើទុកភ្នែកហើយល្មាត់ជាហើយចាហើយដកដង្ហើមហត់ពេលទាំងមើលយប់គេអត់លក់ទេបាទគេអត់លក់ទេមិញណាចាគេអត់លក់ទេយប់ហើយពេលថ្ងៃអត់ស្ូវធ្វើទុកគេធ្វើទុកពេលយប់គេអត់បានបាទដាក់ជិះជិះផ្អើគេផ្អើឯងខ្ញុំនេះណាធ្វើទុកហើយចាវាធ្វើទុកនៅក្រៅច្រមុះហ្នឹងហើយក្នុងហូបហ្នឹងបានបាត់តែ3ថ្ងៃហើយបានដឹង3ថ្ងៃដឹងធូរធូរចាបាទធូរល្អមែនតែជួយចាល្អមែនហ្នឹងឥឡូវមិញបានជិះអស់ហើយមិញចាបាទជិះមិញបើអស់បានមកកំប៉ុងមិញណាចាចិត្តអត់ទៅសតា2 3គ្រាប់ទៀតអស់មកមានអាការៈដូចជាតឹងច្រមុះផ្ដាសាយគៀចបោហើយពិបាកដកដង្ហើមដល់ពេលយើងធ្វើការហត់ទៅយើងហត់ថប់ទុំដកដង្ហើមអត់ចង់ដល់គ្នាអញ្ចឹងដល់ពេលបានប្រើនេះមករៀងធូរមុនវងដាក់ពីរគ្រាប់អត់សូវអីទេបងតែដល់ពេលបានប្រហែលជា2 3ថ្ងៃមករៀងធូរទៅខ្ញុំអាចនៅក្នុងឡានម៉ាស៊ីនជាក់សិនអីឡើងសូវអីវិញប្រើប្រហែលថ្ងៃចាប់ដើមនឹងត្រូវដល់ធូរបងប្រហែលជា3ថ្ងៃបង3ថ្ងៃចាប់ដើមដល់ធូរមិនខ្លាំងបងខ្ញុំត្រូវចាហាលត្រូវឲ្យបាត់រៀងធូរដកដង្ហើមធូរពេលលែងមានគៀចបោហើយតឹងច្រមុះបើខ្ញុំប្រើផលិតផលផ្សេងផ្សេងអត់ដែរត្រូវយើងអត់ដែរត្រូវទេបាទព្រោះខ្ញុំធ្លាប់ទិញគេដែរខ្ញុំដើរដែរអាមានហាត់ផងអត់ដែរត្រូវបាទឈឺក្បាលដាសាយវាសបោក្រដាស់ហូតហ្នឹងណាគ្រូបាទក្រដាស់ក្រដាស់នៅពេលហ្នឹងដែរពេលយើងត្រូវផ្សែងត្រូវថ្ងៃត្រូវខ្យល់អីគឺត្រូវក្រដាស់ហ្មងបាទប្របាក់ទៅមិញពេលហ្នឹងប្របាក់បាទចាប្របាក់ដេកអត់លក់អងបាទពេលត្រូវទាំងហាលក៏បានដែរដល់លើដាក់ទាំងហាលបានបាទហើយឥឡូវហ្នឹងគឺមិញប្រើអស់ប្របានកំប៉ុងហើយថាទាំងអស់មកកំប៉ុងគ្រូបាទហើយទូទៅលើខ្លះមិញវាអន់ទៅលើដេកលក់ស្រួលហើយនឹងបាត់ជាក្បាលបាត់ករះបាត់អីចឹងណាគ្រូលេងទៅប្រសាយប្រអីហើយត្រូវទៅកកទៅអីក៏អត់ស្អាតអីដែរតែអីគេចេះឲ្យវាចឹងខ្ញុំលេងវាលេងអីខ្ញុំមើលប្រឆ្នាំនឹងខ្ញុំមើលអស់ហ្មងកំប៉ុងពីរកំប៉ុងឬមួយកបៃកំប៉ុងជាដាច់មកចឹងបាទខ្ញុំខ្លាចអស់លុយអីដល់តែមកកំប៉ុងចង់ជាដាច់ហ្នឹងមកកំប៉ុងហ្នឹងវាអាចជានឹងកូនខ្ញុំមិនដែរគាត់និយាយថាលេងទៅករះមកឲ្យដេកដាក់ដឹងឲ្យលក់ហ្មងចឹងបាទលេងប្របាដូចមុនចាលេងហើយខ្ញុំឈឺច្រមុះហើយនឹងមានអារម្មណ៍ថាតាំងច្រមុះរហូតចាដល់ពេលខ្ញុំមើល Facebook ទៅឃើញគេផ្សាយខ្ញុំដូចថាចាប់អារម្មណ៍ថាដូចជំងឺខ្ញុំអញ្ចឹងណាតែអញ្ចឹងខ្ញុំក៏បន្ថយទិញម្ដងយកមកញ៉ាំមកញ៉ាំបាន5ថ្ងៃមានអារម្មណ៍ថាធូរចាធូររហូតដល់ពេលយើងត្រូវចំណៃទៅវារឹងកាំងបន្តិចដល់ពេលឥឡូវខ្ញុំញ៉ាំរហូតដល់15ថ្ងៃធូរមែនតើទុកប្របាក់មិនខ្លះដែរពិបាកការដកដង្ហើមចាញ់ខ្សោយដង្ហើមមិនសិនត្រជាក់តាំងច្រមុះបាទពេលជីម៉ូតូឬមួយបានមិនសិនត្រជាក់ឡានអីណាគឺយើងបាក់ដកដង្ហើមឥឡូវស្រុកមករុកបានធូរយ៉ាងមិនខ្លះដែរធូរបាត់ឈឺក្បាលហើយបាត់រៀងបាត់តាំងច្រមុះបាត់ឈឺក្បាលបាត់តាំងច្រមុះណាបាទគេលក់ស្រួលអញ្ចឹងបងគេលក់ស្ងប់ស្រួលជាងមុនបាទជម្រាបសួរបងប្អូនដែលកំពុងមានបញ្ហាអាឡែស៊ីច្រមុះបំពង់កនិងដោះសាច់ច្រមុះហើយបងប្អូនកំពុងពិបាកចិត្តមិនដឹងថាគួរជ្រើសរើសផលិតផលមួយណាដែលមានគុណភាពពិតប្រាកដ
ប្រហែលមិនខាត់លុយមិនខាត់ពេលវេលាមែនទេថ្ងៃនេះខ្ញុំសូមណែនាំផលិតផលធម្មជាតិណាកូស៊ីដែលជួយដោះស្រាយបញ្ហាអាការៈដូចជាបាក់សាច់ច្រមុះរលាកច្រមុះឈឺកណ្ដាលញឹកញាប់ផ្ដាសាយញឹកញាប់ឈឺក្បាលជាប្រចាំតឹងច្រមុះហៀសសំបោរពិបាកដកដង្ហើមគេងមិនលក់ច្រមុះមានក្លិនស្អុយលែងដឹងក្លិនចាញ់ម៉ាស៊ីនត្រជាក់កង្ហារផ្សែងហុយធូលីដីនិងចាញ់អាកាសធាតុជាដើមសម្រាប់បញ្ហារមាស់ភ្នែករមាស់បំពង់កមានស្លេកច្រើននិងក្អកជាប្រចាំមានបងប្អូនប្រើប្រាស់ជាច្រើនអ្នកបានធូរស្បែកពិតពិតប្រើហើយមិនស្ដាយលុយថែមទាំងសប្បាយចិត្តទៀតផងដូចនេះបងប្អូនអាចប្រើប្រាស់ផលិតផលយើងខ្ញុំបានមានគុណភាពល្អតម្លៃសមរម្យប្រើដោយទំនុកចិត្តសូមស្ដាប់វីដេអូដែលបងប្អូនបានចែករំលែកបន្ទាប់ពីបានធូរស្បែកជាច្រើនអ្នកសូមអរគុណ